សូមចុច Subscribe, Like, សញ្ញារកណ្ដឹងនិង Share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណសូមស្វាគមន៍មកកាន់ Channel សំអិញមានបង្រៀនគណិតវិទ្យាមេរៀននិងលំហាត់ភាសាគណិតវិទ្យាតោះថ្ងៃនេះយើងចូលទៅលំហាត់ Derivative បន្តទៀតអ្នកទាំងអស់គ្នាតោះអញ្ចឹងលំហាត់ Derivative គណនា Derivative ខាងក្រោមអញ្ចឹង Derivative ទាំងអស់មាន12ទេលំហាត់ Derivative ទៀតអ្នកទាំងអស់គ្នាហើយជាអនុគមត្រកោណមាសទៀតអញ្ចឹង Derivative ទី1យើង y ស្មើ x នៅលើ1ដក cos xderivative ទី2 y ស្មើ x sin x បូកឲ្យ cos x derivative ទី3 y ស្មើ sin x នៅលើ1បូកឲ្យ cos x derivative ទី4 y ស្មើ cos 2020 x derivative ទី5 y ស្មើ1នៅលើ x តង់សង់ស្វ័យគុណ2020 x derivative ទី6 y ស្មើ sin ស្វ័យគុណ2021 x បូកឲ្យ1លើ3នៃកូតង់ x 3x derivative ទី7 y ស្មើ sin x បូក cos x derivative ទី8 y ស្មើតង់សង់នៅលើ x derivative ទី9 y ស្មើ x នៅលើ sin x បូក cos x derivative ទី10 y ស្មើ3 sin x ដកឲ្យ sin cube x derivative ទី11 y ស្មើ1លើ3តង់សង់ស្វ័យគុណ 3x ដកឲ្យតង់សង់ x បូក x derivative ទី12 y ស្មើ x sin x នៅលើ1បូកតង់សង់ x តោះអញ្ចឹងយើងទៅធ្វើចម្លើយទាំងអស់គ្នាអ្នកទាំងអស់គ្នាលំហាត់នេះតោះអញ្ចឹងចម្លើយអញ្ចឹងចម្លើយទី1យើងអញ្ចឹងចម្លើយទី1យើង derivative ទី1 y ស្មើ x នៅលើ1ដក cos x អញ្ចឹង derivative នេះមានរាង Euler ទៅដែរអ្នកទាំងអស់គ្នាអញ្ចឹង Euler អញ្ចឹងយើងសេរូបមន្ត Euler អ្នកទាំងអស់គ្នាមើលព្រះអញ្ចឹង y ស្មើហ៊ុយនៅលើ v វិញលើ v យល់ទេអ្នកអញ្ចឹងយើងបាន y print ខ្ញុំលំហាត់មួយមួយខ្ញុំដាក់រូបមន្តអ្នកនរអ្នកគ្នាមើលហើយបើរូបមន្តត្រាយត្រាយខ្ញុំមកសេទេអ្នកនរអ្នកគ្នាព្រះអញ្ចឹងយើងបានy print v ដកឲ្យv print oi នេះនៅលើ v array នេះអ្នកនរអ្នកគ្នានេះនៅលើ v array ហើយតើតើនឹង oi យើងមកពី x ចំណែក v យើងគឺមួយដក cos x វិញនេះអ្នកនរអ្នកគ្នាហើយហ្នឹងតោះអញ្ចឹងយើង derivative តាមរូបមន្តយើងមកអញ្ចឹងនាំឲ្យ y print ស្មើអញ្ចឹងយើងបាននេះអញ្ចឹងនៅ y print ស្មើ x print កតា1ដកឲ្យ cos x ឃើញទេ x print គឺជា oi ហើយ1ដក cos x គឺជា v ដកឲ្យដកគឺរូបមន្ត v អញ្ចឹង v print យើងគឺ1ដកឲ្យ cos x o print កតា x ឃើញទេ oi យើងគឺ x នៅលើ1ដក cos x o ការ៉េឃើញទេអ្នកនរអស់គ្នារួចហើយយើងបានប៉ុណ្្នឹងហើយយើងចាប់តាម derivative មួយមួយសិនមកអញ្ចឹងយើង derivative x បានប៉ុន្មានបាន1អញ្ចឹងនៅសល់ប៉ុន្មាន1ដក cos x derivative 1ដកឲ្យ cosអញ្ចឹងយើង derivative នេះ derivative ចំនួនពុតលេខ1យើងស្មើ0អញ្ចឹង derivative cos បានអីគេបានដក sin ឃើញទេអ្នកនរមិនចាំរូបមន្តទេ derivative cos ស្មើដក sin ឃើញទេអញ្ចឹង derivative cos បានដក sin អញ្ចឹងដកគុណដកបានបូក sin អញ្ចឹងបូក sin ហើយសញ្ញាដកនៅមុខវាទៀតអញ្ចឹងបានដក sin គុណនឹង x ហ៎អញ្ចឹងយើងធ្វើមកយើងបានអញ្ចឹងយើងបាន y វិញយើងស្មើ1ដក cos x ឃើញទេនេះ1ដក cos x ដកឲ្យsin x
អូបាទគុណអីសំទុះអ្នកនេះនេះអានឹងគុណនឹងអីផងអ្នកនេះយើងដាក់អីមកមកណាអីហើយហ្នឹងអញ្ចឹងចម្លើយយើងស្មើ1ដកអកុស x ដកឲ្យ x sin x នៅលើ1ដកអកុសការ៉េ x ឃើញទេអ្នកនេះហ្នឹងអញ្ចឹងយើងចាំវាថា derivative កុស x ស្មើ y គឺស្មើដក sin x ដកគុណដកអត់បូកឃើញទេហើយរួមមុនយើងគឺសញ្ញាដកទៀតអញ្ចឹងវាបានដក x sin x ដូចសារយើង x នៅក្រៅយើងគុណមកវាបានដាក់ x មកវិញមកឃើញទេអ្នកនេះអញ្ចឹងតោះអញ្ចឹងយើងទៅធ្វើចម្លើយ derivative ទី2ទៀតអ្នកនេះ derivative ទី2យើងអញ្ចឹង derivative ទី2យើង y ស្មើ x sin x + cos x អញ្ចឹងយើង derivative មកអញ្ចឹងយើង derivative អនុគមណាខ្ញុំសេអ្នកនមើលខ្លាញ់អ្នកនភ្លេចអញ្ចឹងមកខ្ញុំសេកន្លែងនេះអ្នកនមើលអញ្ចឹង derivative sin អានេះរៀងអីគេអ្នកនេះអុយគុណនឹង y អញ្ចឹងអុយគុណនឹង y អញ្ចឹងនាំឲ្យ y print យើងស្មើអីគេអ្នកចាំទេអុយគុណ y ស្មើនឹងអា y print y បូកឲ្យ y print u ឃើញទេអ្នកនរគ្នានេះឲ្យចាប់ពីទីទូទៅអានឹងគឺជាអុយហើយយល់ទេអ្នកនរគ្នាចាប់ពីទីទូកន្លែងហ្នឹងអញ្ចឹងដោយសារតែអានេះវាពីទូអញ្ចឹងវារៀងអុយគុណ y អានេះយកដេរវេកោវាបានដកស៊ីនរបស់វាតាយល់ទេអ្នកនរគ្នាអញ្ចឹងហ៎អញ្ចឹងយើងដេរវេមកអញ្ចឹងយើងដេរវេមកដេរវេនេះយើងបានអុយគុណវេអញ្ចឹងអុយយើងបាន x ចំណែកស៊ីនយើងគឺវេយើងអាចដេរវេកុសយើងដេរវេធម្មតាមកយើងដាក់ព្រីងសិនមកនេះបានអញ្ចឹង y ព្រីងស្មើ x sin x o ព្រីងបូកឲ្យកុស x ព្រីងឃើញទេព្រោះយើងអានេះរៀងអុយគុណវេចំណែកអានេះយើងដេរវេធម្មតាដេរវេកុសអញ្ចឹងដេរវេកុសមកអីគេមកដកស៊ីននេះខាងលើនេះអញ្ចឹងដេរវេកុសមកដកស៊ីនចំណែកដេរវេឲ្យx sin x វាប្រើរូបមន្តអុយគុណនឹង y មកអញ្ចឹងអុយយើងបានអុយយើងគឺ x sin នាងគឺ y យើងដេរវាអញ្ចឹងយើងបានណា x print sin x បូកឲ្យ sin x o print គុណនឹង x ហើយដកឲ្យ sin x នេះយើងបាននេះអញ្ចឹងយើងបាន y print ស្មើ x sin x print sin x បូកឲ្យ sin x o print គុណនឹង x ដកឲ្យ sin x ឃើញទេរួចយើងដេរវាមកដេរវា x បានប៉ុន្មានបាន1តែរវេស៊ីន x បានកុសអញ្ចឹងចម្លើយយើងស្អីគេនេះជាបាននេះអញ្ចឹងបាន y ព្រីងស្មើស៊ីន x បូកឲ្យ x កុស x ឃើញទេតែរវេស៊ីនបានកុស x ដកឲ្យស៊ីន x ហើយយើងធ្វើមកនេះមកអញ្ចឹងអានេះបូកស៊ីន x ដកស៊ីន x ស្មើ0អញ្ចឹងនៅស្អីគេនៅសល់ថា x កុស x ចម្លើយយើងយើងបាន y ស្មើ x កុស x ហ្នឹងលំហាត់ទី2យើងយល់ទេអ្នកនរគ្នាអញ្ចឹងយើងទៅបន្តទៀតលំហាត់ទី3លំហាត់ទី3យើង y ស្មើsin x នៅលើ1បូកឲ្យកុស x អញ្ចឹងអានេះក៏រៀងអុយលវៃដែរអ្នកនរគ្នាទេអុយលវៃឲ្យតែចាប់ពីមានបាភាក់អុយលវៃអញ្ចឹងអុយលវៃនេះប្រើរូបមន្តដែរអ្នកនរគ្នានេះ y ស្មើអុយលវៃស្មើនឹង y print ស្មើអីគេស្មើនឹងអុយ print y ដកឲ្យ y print អុយនៅលើ y ការ៉េអញ្ចឹងអុយយើងគឺអីគេ sin x ចំណែក y យើង គឺ1បូកកុស x ឃើញទេតោះអញ្ចឹងជួសចូលរូបមន្តយើងមកចំណុច y print យើងស្មើsin x o print កតា1បូកឲ្យកុស x ដកឲ្យ1បូកឲ្យកុស x o print គុណនឹង sin x នៅលើ1បូកកុស x o ការ៉េរួចយើង derivative sin បានកុសរួចកតាវា derivative បានកុសអញ្ចឹងកតានៃ1បូកឲ្យកុស x រួចហើយយើងរកសារសញ្ញាដកនេះត្រាយស្មោះអញ្ចឹងយើង derivative ចំនួនពិតស្មើ0 derivative កុសបានដក sin អញ្ចឹងដកគុណនឹងដកបានបូក sin វិញអញ្ចឹង
bột xin côn nâng xin được bán trình cá rẻ hay trong này đi chứ bạn cầu chẳng cầu côn mũi bạn bạn má bạn cầu hay cầu côn có bạn cầu phá rẻ đi chứ côn trả liệt với bạn phần đồng sản phẩm chẳng y gây bình xin má cầu cả ta mũi bộ cầu x bộ xin x côn nâng xin x nâng lơ mũi bộ cầu phá bộ ơi mũi bộ cầu ô cá rẻ rồi hay dân chọc răng côn liệt với má nè anh đi cần cần đang xem máu dưới đây nó nè nhưng quân liên nè tu một dân máu bàn cọc x bột ai cọc x cọc x quân á cọc x quân cọc x bột ai xin x quân xin x người lớn mũi bột ai cọc x ấu cày tu máu dương chập đam cọc x quân cọc x bàn cọc cày xin x quân xin x bàn xin cá cày nè chập bàn to thế chập bàn nè y cái xem máu cọc x bột ai cọc cày x bột ai xin cày x hay à nè chẳng câu cái ấy bộ sinh cái ấy mà mang được ở kia cứ mà mùi rụng môn trẻ con miền dưới cái này tao không biết chạm đấy câu cái ấy bộ ấy sinh cái ấy mà mùi tại những á thế mà mùi chẳng giúp bạn là mũi bộ ấy có là lơ mũi bộ ấy có ấu cái này đi cái print mà mũi bộ có là lơ mũi bộ có ấu cái rồi chẳng mơ cái dòng phép bài dương miền ấy được kia cứ miền mũi bộ có ấy được kia chẳng dùng rụng cho mặt ta tới dùng chùm lại dùng chùm ra như xó đi cái print mà mũi là lơ mũi đó ấy có rồi đấy này tóc nè chúng mình đây tóc nè ở vô ai xa tóc rồi với hàm lượng đồng tiền lại những á tóc nè đó chính như cho tôi làm hạt lim làm hạt derivative bốn dương làm hạt derivative bốn increase mà câu xoay cốn pi phần phê này ấy chẳng dừng ra được muốn cứ ra được muốn increase mà này ra được muốn là tóc nè increase mà câu xoay cốn ăn tóc nè bên trong đấy increase mà câu xoay cốn ăn cosecon ăn phải kế thế chẳng những đây vậy mà chẳng hôm mà ikrip print chứ những nhóm xe mới đặt thật lại nhá ikrip print mà ăn cosecon ăn nhưng mà ăn thế ăn cầu không ik o print nè có ik o print cầu phải con ăn đỏ mùi nắng ấy này tập nè rồi đấy con ăn đỏ mùi nè câu sẽ con ăn đỏ mùi lại nhé tất nhiên thứ tam chân mặt thời gian đem về câu ăn cái sò đỏ xin chứng nhận bạn đỏ ăn ăn nè thế đỏ ăn xin câu sẽ con ăn đỏ mùi mình ra muốn á đọc trên xong được cháo của tôi phía hồi chuột nhẹ nhảy vừa đấy này ở nhà nó rụp môn chân prà rụp môn chân à xong lúc chào rồi hãy lại dưới người trơ ca lại nghe xe lại những người tập nghề không tốt đó chân mà máu prà rụp môn chân máu mấy nhóm prà này ở nhà hơi lại nhắn đấy đó chân mà nhóm ở Igori Prince mà pi phôn phê anh nhớ cứ pi phôn phê câu này nhé câu ích ô print cái tá câu này phải con pi phun phê độ muối con này ịch thế nè hơi dư chập ra mà chẳng những đây rồi có bạn độ xin chứ những bạn đó pi phun phê xin ịch con áo ấy câu phải con pi phun đó phun bốn ịch đôi nè những bạn vẫn đằng thế nè đó pi phun phê xin ịch câu phải con pi phun đó phun bốn ịch thế nè rồi chúng ta sẽ chia xin pi ịch máu bây giờ sẽ chia sin x nhân trừ miền với côn mán pi đo sin x câu x thì đấy chính là sẽ bán chia pi đo sin
cos à sin x chúng sẽ bán đó 1010 sin 2x cos ឲ្យ cos sai cos 2018x vậy nè rư chúng tụ phân nưng các bạn nè các bạn nè tụ cái này chú tí 3 gam phân nưng các bạn nè chú rết bây giờ sẽ trong các bạn nè trừ đi kia các bạn bom trên bài cái này nha chúng mà sao ñom bài để sao ñom bài chẹ nè các bạn ñom sẽ bán 2 vì chẹ 1010 cos 2 sin x cos x cun ở câu x sai cun 2018 x đấy nhưng sẽ bằng phần năng tới hai pi đó sin x câu x như smart nó pi sin x rồi đấy là hiểu tao chẳng như cho tới lâm hạt tỷ bùn ở tỷ pram bạc nhé chẳng derivative pram dương anh cũng y smart mùi lực bùn tăng sang sai cun 2018 x chẳng anh ấy chẳng pram được môn trái này nè pram sư chăn này không ai bùn mà nè chẳng y ស្មើតង់សង់ស្វាយខុនអានដល់គ្នានឹងជួបហើយកន្លែងនេះខ្ញុំមកសេរូបមុនអ្នកទាំងអស់ទាំងអស់អញ្ចឹងបងអ្នកទាំងអស់គ្នាចាំនឹងចេះកន្លែងនេះព្រះអ្នកទាំងអស់គ្នាអញ្ចឹងនាំឲ្យតង់សង់ព្រេងស្មើអីគេស្មើអានតង់សង់ដូចកោះដែរអ្នកទាំងអស់គ្នាព្រះតង់សង់អិចព្រេងកន្លែងហ្នឹងតង់សង់ព្រីងនេះអញ្ចឹងតង់សង់ស្វាយគុណអិនដក1នឹងអិនដក1នៃអិចយើងពេលនេះស្វាយគុណអិនដក1អញ្ចឹងពេលយើងអសេមកជួទៀតយើងអសេបានព្រះនេះឃើញទេអ្នកនរគ្នាសេមកជួទៀតយើងបានអិនកតាអញ្ចឹងដេរវេតង់សង់បានអីគេជាប្រើបាន2គឺស្មើអីគេគឺស្មើនឹងអា1នៅលើស៊ីងការ៉េ x ក៏បានគឺយើងសេបានតង់សង់ការ៉េ x ទេតង់សង់ការ៉េ x បូកឲ្យមិនទោះអត់ derivative តង់សង់គឺស្មើ1លើ cos ការ៉េ x ទេបានដែរតង់សង់ការ៉េ x បូក1កតាតង់សង់ស្វាយគុណអិន -1ព្រះតែគុណអន្តក1គុណនឹង x តែនឹងនៃ x ប៉ុណ្ណឹងអញ្ចឹងយើងធ្វើចឹងមកអ្នកនមកនេះប្រើរូបមុនចឹងមកអ្នកនហ៎ចឹងយកបាននេះចឹងយកបាននេះឃើញទេចឹងយកបាន y ព្រេងស្មើ1លើ4ពេលនេះ n យើង n យើងមិនគឺ n យើងគឺស្វាយគុណ2020ទម្លាក់ឲ្យគេនេះអញ្ចឹង2020តង់សង់ o ព្រេងតង់សង់ស្វាយគុណ2010ក្នុង 4x ពេលនេះដោយសារ2020 11ដោយសារ20109ហើយយើងដេរទៅតង់សង់ស្មើអីគេគឺស្មើនឹងអា1បូកឲ្យតង់សង់ការ៉េ x ឬតង់សង់ការ៉េ x បូក1ឬស្មើ1នៅលើកោសការ៉េ x ក៏បានដែរព្រោះនេះអ្នកគ្នានេះអញ្ចឹងនោះយើងបានអ៊ីក្រេព្រីងស្មើពេលនេះអានេះយើងចែកមក2020ចែកនឹង4ស្មើ505កតានៃនេះអេវេតង់សង់បាន1បូកឲ្យតង់សង់ការ៉េ x តាតង់សង់ស្វាយគុណ2019នៃ x ព្រោះនេះអានោះលំហាត់ទី5យើងមានអីបាក់ទេអ្នកគ្នាលំហាត់នឹងខ្លីៗដែរទេដូចទៅវិញឲ្យតែអ្នកអ្នកគ្នាចេះប្រកបហើយខ្ញុំហើយកុំអស់វិញឃើញទេតោះយើងចូលទៅលំហាត់ទី6លំហាត់ទី6យើង y ការ៉េស្មើ sin ការ៉េ sin ស្វាយគុណ2021 x បូកឲ្យ1នៅលើ3 cos តង់ 3x ស្វាយគុណ 3x ស្វាយគុណ3កូនតង់សៃគុណ3នៃ x ដូចនេះអញ្ចឹងយើងដេរវេមកអញ្ចឹងយើងដេរវេស៊ីនមកដូចគ្នាតើឯង
ញើសេបាននេះចំណែក delivery កូតង់ញើសេរូបមុនកូតង់អ្នកនមើលអានេះត្រូវការសេរូបមុនអ្នកនមើលច្បាស់នេះអញ្ចឹងត្បូងខ្ញុំសេរូបមុនស៊ីននមើលសិនអញ្ចឹង delivery ស៊ីនស៊ីនសេកុនអានហ្នឹងហ្នឹងអ្នកនស្រួលអ្នកនចេះអញ្ចឹងស៊ីនសេកុនអាននេះអីអញ្ចឹងខ្ញុំបានអ៊ីប្រេព្រីងយើងខ្ញុំបានណាអានស៊ីនស៊ីនអេអូព្រីងឃើញទេអូព្រីងកន្លែងហ្នឹងអញ្ចឹងគុណឲ្យយើងសេគុណកន្លែងនេះគុណឲ្យសេចក្រមនេះកន្លែងយកអស់គុណឲ្យស៊ីនតែគុណអាន11ដូចកោដូចកោដែរអ្នកនរគ្នាកន្លែងហ្នឹងគាត់ដល់វាស៊ីនដាក់ស៊ីនមកនេះប៉ុណ្ណឹងហ្នឹងអ្នកនរគ្នានេះអញ្ចឹងបើយើងដេតវេស៊ីនតែគុណអានវាស្មើនឹងអានស៊ីនអូព្រីងគុណឲ្យស៊ីនតែគុណអាន11នេះអិចហើយយើងដេតវេស៊ីនមកអីគេស្មើកោអញ្ចឹងយើងសេបានអានកោអិចស៊ីនតែគុណអាន11ឃើញអ្នកនរគ្នាអញ្ចឹងសំលុបចោលប្រើកន្លែងមួយទៀតអឺចឹងសំលុបចោលកន្លែងហ្នឹងបងប្អូនអញ្ចឹងមកអញ្ចឹងយើង derivative កូតង់ម្ដង direct ស្មើកូតង់ហើយកូតអិនកូតង់ស្មើកូតអិននេះអញ្ចឹងមកមក iterative print ស្មើ iterative print យើងស្មើអិនកូតង់កូតង់ x អូក្រេរៀងអ្នកគ្នាហ្នឹងអូក្រេអស់សន្ទុអូព្រីងគុណឲ្យកូតង់កូតង់ x ស្វ័យគុណ x ស្វ័យគុណអូអាតែស្វ័យគុណ n 11យល់ទេអ្នកគ្នានេះអញ្ចឹងយើងប្រើរូបមន្តចាំមកយល់ទេអញ្ចឹងបើយើងដេរវេកូតង់ស្វ័យគុណ n វាស្មើ n កូតង់អឺ x o' គុណឲ្យកូតង់សេះគុណ n ដក1ហើយយើង derivative កូតង់ហ្នឹងគេស្មើដក1នៅលើ sin ក្រេឬស្មើដកតា1បូកឲ្យកូតង់ក្រេឃើញទេយើងប្រើរូបមុនពីណាមួយក៏អាចដែរអ្នកនរគ្នាអញ្ចឹងសំរុបចោលរូបមុនហ្នឹងឲ្យຕົកកុំឲ្យជាប់តើអងឃើញទេអ្នកនរគ្នាអញ្ចឹងប្រើរូបមុនដែរខ្ញុំប្រាប់ពីមិញមកតោះខ្ញុំទៅចម្លើយតោះនេះអញ្ចឹងយើងបានអឺ iterative print ស្មើឃើញទេនេះយើងដាក់ o print សិនមកយល់ទេអ្នកនរគ្នាអញ្ចឹងយើងបាន o print ប៉ុណ្ណេះយើងទម្លាក់ស្វ័យគុណមួយមួយយើងបាននេះយើងបានណាទម្លាក់នេះមកទម្លាក់មកបានប្រើរូបមុន sin ស្វ័យគុណ n អញ្ចឹងបានស្វ័យគុណ n យើងគឺ2021 sin print បតា sin ស្វ័យគុណ2020ដែលថា2021.1សល់2020ដកឲ្យ3លើក1លើក3គុណឲ្យនេះអញ្ចឹងកូតង់សាច់កូន n យើងទម្លាក់ n ហ្នឹងមិន3អញ្ចឹងបាន3 1បូកឲ្យកូតង់ការ៉េ x ឃើញទេហើយកូតង់ការ៉េនៃ x ឃើញទេអ្នកនរគ្នាដូចសារមិញហ្នឹងកន្លែងហ្នឹងវាត្រូវកូតង់ការ៉េកូតង់ការ៉េទៅយើង derivative ទៅបាន1បូកឲ្យកូតង់ជំទាស់អ្នកនរគ្នាអញ្ចឹងយើងកន្លែងហ្នឹងវាកូតង់ x អញ្ចឹង derivative កូតង់ x គឺស្មើ1បូកឲ្យកូតង់ការ៉េ x ឬស្មើដក sin ដក1លើ sin ការ៉េដែរ sin ការ៉េ x អញ្ចឹងក៏បានដែរ
រេយើងគុណពលិតអាណាសម្រូបបានធ្វើបានអាណាដេរេមួយទៀតយើងដេរវេអស់សំខាន់យើងដេរវេអាបាត់សញ្ញាព្រីនឲ្យអស់អានឹងដោយចម្លើយយើងយល់ទេបងប្អូនយើងបានបន្តទៀតនេះស្មើអញ្ចឹងដេរវេកោសយើងដេរវេសៀនបានកោស x ពីនេះអញ្ចឹង2020កោស x សៀនសកុន2020 x ដកឲ្យពេលនេះអញ្ចឹង3សំរូប3ដាច់នៅសល់1បូកឲ្យកោសការ៉េ x កតាកោសការ៉េអូកោតង់ការ៉េ x បងប្អូនខ្លាញ់កោតង់ការ៉េ x កតាកោតង់ការ៉េ x យល់ទេបងប្អូនខ្លាញ់ណាចឹងលំហាត់ទី6យើងចប់ដល់ប៉ុណ្ណឹងអញ្ចឹងមើលអ្នកទាំងអស់គ្នាមានចំណងកន្លែងណាដែលមានយកអាចខមមិនចូលក្នុង YouTube ដែលមានឈ្មោះសងអេងមកខ្ញុំនឹងបញ្ជូនអរអ្នកទាំងអស់គ្នាតាមវីដេអូបន្តបន្តទៀតសូមអរគុណតោះចំពោះលំហាត់ទី7និងលំហាត់ទី12ទុកប្រសិទ្ធិសម្រាប់អូនអូនទី12ដោះស្រាយហើយសូមអូនអូនទាំងអស់ឡងជួបទី12ហើយកុំភ្លេចជួយចុច Subscribe និង Share វីដេអូទៅកាន់មិត្តភក្តិដែលអ្នកសិក្សាទាំងអស់គ្នាដើម្បីទទួលបានចំណេះដឹងថ្មីៗហើយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗចុច Subscribe ហើយកុំភ្លេចចុចរូបកណ្ដឹងរោផងអ្នកនរគ្នាយល់ទេដល់រោដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបង្ហោះទៅបន្តទៀតហើយសូមអរគុណចំពោះលំហាត់ទី7ទី12ខ្ញុំប្រាប់ចម្លើយដល់អ្នកនរគ្នាហើយអ្នកនរគ្នាគ្រាន់តែយកទៅធ្វើចម្លើយមកឃើញដូចនឹងមកត្រូវអ្នកនរគ្នាយល់ទេកុំយកទៅទុកលំហាត់ព្រមលំហាត់ទាំងអស់យើងត្រូវធ្វើចម្លើយឲ្យហើយទៅកាន់តែយើងរៀនច្រើនវាចេះច្រើនដែរបងប្អូនយល់ទេអញ្ចឹងបើយើងរៀនតិចចេះតិចយល់ទេអញ្ចឹងយើងត្រូវរៀនឲ្យបានច្រើនទៅល្អតោះអញ្ចឹង answer ចម្លើយទី7យើងចម្លើយឃើញ y ស្មើកោស x រកស in x ចំពោះ answer ចម្លើយទី8យើង y នោះឲ្យ y ស្មើ x តង់សង់ការ៉េ x ដកឲ្យតង់សង់ x បូក x នៅលើ x ការ៉េចំពោះ answer ចម្លើយទី9យើង y ស្មើ sin x បូកកោស x ដកឲ្យ x កតាកោស x ដក sin x នៅលើ sin x បូកកោស x អូការ៉េពីមក answer ចម្លើយទី10យើង y ស្មើ3ដងកោស x sin x កតា2ដក a sin x answer ទី11ចម្លើយស្មើនោះមក y ស្មើតង់សង់សេកុត4 answer ចម្លើយទី12ចម្លើយស្មើ sin x បូក x កោស x កតា1បូកឲ្យតង់សង់ x ដក x sinsin នៃ1បូកឲ្យតង់សង់ការ៉េ x នៅលើរូបទាំងអស់គឺ1បូកឲ្យតង់សង់អូការ៉េទេអញ្ចឹងអ្នកអរគ្នាត្រូវយកធ្វើឲ្យដើម្បីឲ្យសំផាត់នេះវាល្អល្អអ្នកអរគ្នាអូសំផាត់នេះគឺជាមានកំហុសឆ្គងបន្តិចអ្នកអរគ្នាបាត់ x 1សូមអត់ធៀមបន្តិចនេះឡើយនេះអ្នកអរគ្នាបន្តិចដាក់ x ផង sin x អ្នកអរគ្នាបាត់ xព្រះ sin x ឡើងនេះมัน sin x គុណឲ្យ1បូកឲ្យកោសតង់ការ៉េ x អូអាតង់សង់ការ៉េ x នេះបងប្អូននេះហើយសូមអភ័យទោសរកកំហុសឆ្គងកន្លែងណាដែលខ្ញុំនិយាយខុសឬមិនប្រក្រតីឬមិនសូវច្បាស់សូមអភ័យទោសរកកំហុសឆ្គងទាំងឡាយដែលខ្ញុំនិយាយមិនសូវច្បាស់ដែរខ្លះសូមអរគុណសូមចុច Subscribe Like សញ្ញារូបកណ្ដឹងនិង Share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណ